ជនទាំងឡាយណាដែលយល់ថាការទៅព្រះនិព្វានមិនចាំបាច់ព្រះបរិយត្តិធម៌ជនទាំងឡាយនោះឈ្មោះថាទំលាយនៅព្រះពុទ្ធសាសនា មានទោសធ្ងន់ណាស់ញាតិញោមមានទោសធ្ងន់អញ្ចឹងក្នុងព្រះអត្ថកថាព្រះអភិធម្មដែលមានសេចក្តីសំខាន់មួយត្រង់ពាក្យថាព្រះបរិយត្តិធម៌បើព្រះបរិយត្តិធម៌ពីព្រោះសទ្ធំនៅក្នុងពុទ្ធសាសនានេះមាន3ទី1ព្រះបរិយត្តិសទ្ធំទី2បដិបត្តិសទ្ធំទី3បដិវេទសទ្ធំហ្នឹងហើយហើយក្នុងនៃព្រះអត្ថកថាហ្នឹងលោកបញ្ជាក់ថាជនទាំងឡាយណាដែលយល់ថាការទៅព្រះនិព្វានមិនចាំបាច់ព្រះបរិយត្តិធម៌ជនទាំងឡាយនោះឈ្មោះថាទំលាយនៅព្រះពុទ្ធសាសនា មានទោសធ្ងន់ណាស់ញាតិញោមមានទោសធ្ងន់ហ្នឹងហើយអញ្ចឹងសម្ដេចព្រះមហាសុមេធាធិបតីគតិបណ្ឌិតអំលំហេងសម្ដេចព្រះសង្ឃរាជសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាលោកមានព្រះបន្ទូលថាពុទ្ធកសិក្សានេះជាឆ្អឹងខ្នងនៃព្រះពុទ្ធសាសនាដល់ប៉ុណ្ណឹងញាតិញោមយើងស្ដាប់ពាក្យហ្នឹងទៅយើងសម័យមើលមើលមនុស្សយើងអត់ឆ្អឹងខ្នងដើរកើតទេញោមអង្គុយក៏អត់កើតដេកក៏មិនកើតដើរក៏មិនកើតអញ្ចឹងលោកចង់ឲ្យន័យថាព្រះពុទ្ធសាសនានេះបើអត់មានសាលាពុទ្ធកៈទេគឺអត់អាចដំណើរការបានទេមានន័យថាវិស័យពុទ្ធសាសនានេះមិនអាចរីកចម្រើនទៅបានទេអញ្ចឹងបានសូមកោតសរសើរម្ចាស់សទ្ធាគ្រប់រូបទាំងអស់ដែលមកជួយកសាងសាលាបាលីវត្តទួលពង្រោនេះគឺដូចជាធ្វើឆ្អឹងខ្នងឲ្យព្រះពុទ្ធសាសនាអញ្ចឹងហើយបានបុណ្យច្រើនណាស់ឈ្មោះថាជាអ្នកតអាយុជីវិតព្រះពុទ្ធសាសនាផងហើយមានពូជបញ្ញានៅនឹងទៀតពីព្រោះឲ្យការចេះដឹងដល់អ្នកដទៃអញ្ចឹងមានន័យថាបើធ្វើថ្នាក់ដឹកនាំសំបីតែចៅអធិការកុំថាឡើយដល់ចៅហ្វាយក្រុងចៅហ្វាយខេត្តឬថ្នាក់ដឹកនាំកម្ពុជានៃប្រទេសពីព្រោះអាត្មាតែងលើកឡើងថាចៅអធិការនេះមាន4ប្រភេទហើយឧបមាឧបម័យទៅលើសត្វដែលសត្វហ្នឹងវាមានសភាវគតិហើយ4ប្រភេទហ្នឹងគឺមាន2ប្រភេទអត់ល្អហើយ2ប្រភេទហ្នឹងល្អញាតិញោមចង់ដឹងទេញោមចៅតកា4ប្រភេទអញ្ចឹងមានន័យថាម៉េចចៅតកាជ្រូកគឺខ្ជិលជ្រូកគឺសំដៅដល់សភាវគតិរបស់ជ្រូកគឺខ្ជិលហ្មងចាំតែគេឲ្យមកស្នោកមកស្នោកអញ្ចឹងមានចៅអធិការពីដើមខ្លះក៏មានល្អែងជាគំរូល្អទៅហើយមានមួយចំនួនហ្នឹងក៏ពិបាកដែររហូតដល់ពេលព្រឹកឡើងថាសចង្ហាន់ហ្នឹងរុញចូលក្នុងមុងក៏មានដែរខ្ជិលដល់ប៉ុណ្ណឹងហើយធ្វើមិនឲ្យវត្តរីកចម្រើនទៅបានអាហ្នឹងនិយាយតែជ្រុងផ្នែកថ្នាក់ដឹកនាំលើវិស័យសាសនាជាពិសេសគឺផ្ដោតលើចៅអធិការហ្នឹងទី1ទី2ចៅអធិការសត្វអណ្ដើកហៅចៅតកាអណ្ដើកញាតិញោមដែលសង្កេតមើលអណ្ដើកឯងពងចោលពងចោលអត់បានខ្វាយខ្វល់មើលថែពងខ្លួនឯងទេអានឹងបើជាលក្ខណៈសភាវគតិរបស់សត្វដែលមិនមែនជាអណ្ដើកដែលគេចិញ្ចឹមហ្នឹងបើវារស់នៅបែបធម្មជាតិរបស់វាគឺវាអត់ខ្វាយខ្វល់នឹងពងរបស់វាពងឲ្យចោលពងឲ្យចោលមានន័យថាចៅតកាខ្លះបង្កើតលោកហើយអត់បានមើលថែលោកទេហើយចង់រៀនអីក៏រៀនមិនរៀនអីក៏អត់ទៅចង់លេងហ្គេមវល់ល្ងាចក៏លេងទៅចង់សឹងមិនក្រោកអ្វីក៏អត់មានការមើលថែដល់បែបនេះគេហៅថាចៅអធិការអណ្ដើកទី3អានឹងឃើញ2ហ្នឹងអត់ល្អទេណាគឺនៅផ្នែកអាក្រក់ដល់ទី3ចៅអធិការខ្លាខ្លានឹង1 1 2 2ច្បាស់លាស់ម៉ត់ចត់តែរាងកាយបន្តិចតែមិនអាក្រក់ទេ ហ្នឹងហើយដល់ចៅតកាទី4ល្អបំផុតគឺចៅអត្តកាមន់ញាតិញោមមើលមន់សត្វមន់ព្រឹកឡើងនាំកូនចៅក្រុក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 ដើររោចំណីហ្នឹងហើយពេលភ្លៀងផ្គរមានអាសន្នភ័យព្រួយកើតឡើងស្ទាំងស្លាបដើម្បីក្រុងកូនការពារកូនការពារអញ្ចឹងមានន័យថាចៅតកាបែបសត្វមន់នេះគឺជាចៅអត្តកាល្អរួមសុខរួមទុក្ខជាមួយកូនចៅចេះស្វែងរកអាហារសម្រាប់កូនចៅផ្គត់ផ្គង់ទំនុកបំរុងយ៉ាងដូចវត្តទួលបង្រោយើងអញ្ចឹងបង្កើតសាលារៀនឲ្យកូនចៅបានរៀនទំនាក់ទំនងពុទ្ធបរិស័ទក្នុងក្រៅប្រទេសយកមកចិញ្ចឹមប្រសង់ឲ្យបានសិក្សារៀនសូត្រនេះគេហៅថាចៅអធិការមន់មិនមែនចៅអធិការជ្រូកទេហើយក៏មិនមែនចៅអធិការដើកដែរតើនេះបងឯកឧត្តមលោកជំទាវអស់លោកលោកស្រីហ្នឹងហើយបានចាំអីក៏ចាំតែចៅតកា4មុខហ្នឹងទៅបាននេះខ្ញុំប្រកាសណាអាត្មាភាពសូមចូលរួមដែលទាក់ទងនឹងពុទ្ធកសិក្សានេះជាឆ្អឹងខ្នងនៃពុទ្ធសាសនាគឺបែបនេះគឺថាយើងទាំងកុហកទាំងប្រសក់ត្រូវតែយកចិត្តទុកដាក់លើវិស័យពុទ្ធសាសនាហើយសូមបន្តនិងបន្តព្រោះពុទ្ធកសិក្សានេះសំខាន់ហើយព្រះបរិយ័តនឹងមានគុណសម្បត្តិច្រើនប៉ុន្តែអាត្មាយកតែ2ឬ3ទេទី1ការទ្រទ្រង់ព្រះបរិយ័តស្មើនឹងទ្រទ្រង់ព្រះពុទ្ធសាសនាអញ្ចឹងពុទ្ធសាសនាមិនអាចខ្វះបានទេការសិក្សាការទ្រទ្រង់ព្រះបរិយ័តស្មើនឹងបន្តអាយុជីវិតពុទ្ធសាសនាការទ្រទ្រង់ព្រះបរិយ័តស្មើនឹងការទ្រទ្រង់នៅត្រៃសិក្ខាអញ្ចឹងសិលសមាធិបញ្ញាផ្លូវទៅនិព្វានការប្រតិបត្តិឲ្យបានត្រឹមត្រូវតាមមេអង្គ8អីគឺមិនអាចខ្វះបានព្រះបរិយត្តិធម៌នេះមានដំណាក់កាលវែងឆ្ងាយញាតិញោមវិស័យពុទ្ធកសិក្សានេះគឺបើយើងមើលទៅឃើញប្រវត្តិដែលរីកចម្រើនខ្លាំងកើតមានពុទ្ធកសិក្សាហ្នឹងគឺសម័យព្រះបាទស៊ីសុវត្ថិហើយបន្តមកទៀតដែលផុសផុលខ្លាំងមែនទែនគឺសម័យសម្ដេចព្រះនរោត្តមសីហនុទសវត្ស50 60ហ្នឹងដែលកើតមានអ្នកប្រាជ្ញមានសម្ដេចព្រះសង្ឃរាជជួនណាតជាដើមនឹងបង្កើតបានជាក្រុមជំនុំបត្រៃបិដកបង្កើតបានជាវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតអញ្ចឹងសម័យនោះពុទ្ធសាសនារីកចម្រើនសម្បើមណាស់ហ្នឹងហើយគេហៅថាសំណង់ទន់នេះសំណង់រឹងទេប៉ុន្តែត្រូវការសំណង់ទន់មួយទៀតគឺចំណេះដឹងពុទ្ធិប្រាជ្ញាដែលកើតមានសម្រាប់សមណសិស្សសម្រាប់ព្រះសង្ឃដែលបានចេញចាកផ្ទះបួសជាបព្វជិតហ្នឹងហើយហើយអាលុតអាលីទៅជាផេះផង់ធូលីគ្មានសល់សំបីបន្តិចបន្តួចនោះគឺសម័យញោមពោតញាតិញោមហៅញោមពោតទៅឲ្យបរោះបន្តិចបើញាតិញោមហៅតែអាអាពោតអាពោតគ្រប់តែគ្នាអាត្មាហៅញោមពោតហ្នឹងហើយសម័យញោមពោតហ្នឹងអាលាយអស់មកសំបីតែភេទជាលោកសង្ឃហ្នឹងក៏ញោមពោតហ្នឹងឲ្យសឹកដែរសឹកអកម្ពីដីកាក្បួនច្បាប់សាលាវិហារកុដអីហ្នឹងតិចទី7មករា79ក៏ងើបឡើងវិញរស់ឡើងវិញដោយសារជនជាតិខ្មែរនេះទោះបីរំលាយស្បង់រំលាយវត្តអារាមប៉ុន្តែมันអាចរំលាយព្រលឹងខ្មែរបានទេព្រលឹងខ្មែរសរសៃឈាមរបស់ជនជាតិខ្មែរនេះគឺពុទ្ធសាសនាមែនឬមែនញាតិញោមមែនទេធ្វើបុណ្យធ្វើទានដឹងគុណម៉ែឪដឹងគុណបុព្វការីជនហេមន្តសន្នរដូវចូលឆ្នាំជុំបិណ្ឌគឺអារម្មណ៍ចិត្តគំនិតរបស់យើងនឹកដល់ដូនតាទាំងអស់អញ្ចឹងពុទ្ធសាសនានេះជាព្រលឹងមួយក្នុងសរសៃឈាមរបស់ជនជាតិខ្មែរនេះឯងបំផ្លាញអីបានប៉ុន្តែมันអាចបំផ្លាញព្រលឹងខ្មែរបានទេអញ្ចឹងគាត់នៅ79មកដោយថ្នាក់ដឹកនាំមានសម្ដេចអគ្គមហាសេនាបតីតេជោនិងអិសរាជជនដទៃផ្សេងទៀតរំដោះ ជាតិមកឃើញថាពុទ្ធសាសនាត្រូវរស់ឡើងវិញហើយក៏រៀបចំកម្មវិធីពំពោះព្រះសង្ឃដំបូងបង្អស់តាមចាំថ្ងៃទី25កញ្ញាឆ្នាំ1979ដែលនិមន្តព្រះឧបជាមកពីកម្ពុជាក្រោមពំពោះដំបូងហ្នឹងចំនួន7អង្គឥឡូវក៏សុគតអស់ហើយដឹងនៅតែសម្ដេចព្រះមហាសមេធាធិបតីអគ្គមហាសង្ឃរាជាធិបតីកិត្តិឧទេសបណ្ឌិតនួនង៉ែតជាសក្ខីដែលបញ្ជាក់ស្រាប់នឹងថាពុទ្ធសាសនានឹងរស់ឡើងវិញតាមរយៈព្រះសង្ឃដំបូងបំផុតចំនួន7អង្គដែលមានការជ្រោមជ្រែងពីថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនាពេលនោះក៏ប៉ុន្តែពុទ្ធកសិក្សានៅតែមិនទាន់បានរស់ឡើងវិញកាន់តែអាចរៀនក្រោមកុដអីបន្តិចបន្តួចតាមខេត្តនេះខេត្តនោះប៉ុន្តែមិនសម្បូរបែបទេរហូតដល់ឆ្នាំ1989បានពុទ្ធកបឋមសិក្សាបានចាប់ផ្ដើមផ្សព្វផ្សាយបន្តមិនតាន់ទលំទលាយនៅឡើយទៀតរហូតដល់ឆ្នាំ2000ជាងនេះបានយើងចាប់ផ្ដើមមានពុទ្ធកៈយ៉ាងសម្បូរបែបតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញរហូតដល់បច្ចុប្បន្ននេះយើងបានពង្រីកនិងពង្រាយពង្រឹងរហូតដល់មានពុទ្ធកៈថ្នាក់ឧត្តមសិក្សាទាំងថ្នាក់អនុបណ្ឌិតរហូតឆ្នាំនេះពុទ្ធកៈសីហនុរាជនៅរាជធានីភ្នំពេញបានកំពុងបើកនៅពុទ្ធកៈនៅថ្នាក់បណ្ឌិតផ្នែកទស្សនវិជ្ជានិងភាសាបាលីនេះគឺជាការរីកចម្រើនដែលយើងមើលឃើញថាពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យពុទ្ធកសិក្សារបស់យើងមានការលូតលាស់រីកចម្រើនហើយស្របនឹងថ្ងៃនេះយើងទាំងអស់គ្នាបានរៀបចំបើកសម្ពោធដាក់ឲ្យប្រើប្រាស់នៅសាលាបាលីមួយខ្នងនេះគណៈសទ្ធាម្ចាស់សទ្ធាគ្រប់រូបនេះបានបុណ្យច្រើនណាស់សប្បាយចិត្តឲ្យបានគ្រប់គ្នាប៉ុន្តែសាលានេះអត់ឆាន់ចង្ហាន់ទេនឹងពេលលោកចាប់ដើមរៀនគឺថាត្រូវគិតរឿងមួយទៀតរឿងចង្ហាន់លោកនឹងពហិធ្វើឲ្យអត់ឆាន់បាយទេពហិសាលាបាលីក៏អត់ឆាន់បាយដែរហើយអ្នកដែលឆាន់បាយគឺលោកឯណោះអញ្ចឹងមិនមែនថាធ្វើសាលាបាលីឲ្យរួចខ្លួនទេត្រូវតែតាមជួយទំនុកបំរុងបច្ច័យ4ជាពិសេសចង្ហាន់បន្តទៀតធ្វើម៉េចឲ្យបានលោករស់ឲ្យរៀនឲ្យបានចេះដឹងទ្រទ្រង់ពុទ្ធសាសនាឲ្យបានយូរអង្វែងមែនទេញោមដល់បានទេបើបានហើយចប់តែប៉ុណ្្នឹងចុះសូមអនុមោទនី